ថាវិការសម្រាប់ហេដ្ឋារចនាសម្ព័ន្ធតើយើងយកទៅដាក់នៅក្នុងមូលដ្ឋានដែលកំពុងតែលំបាកឬមួយក៏យើងទៅយកធ្វើកន្លែងស្អីមួយដើម្បីខ្លាយទៅជាខេត្តដែលមានសួនល្អជាងគេមួយណាសំខាន់ជាងគឺត្រូវដាក់មូលដ្ឋានដែលវិជាប្រត្រូវការអាសួននឹងយើងឆ្នៃប្រឌិតសិនទៅកុំយកលុយទៅវិនិយោគធ្វើសួនឲ្យធំជាងគេដើម្បីស្អាត ថាខេត្តយើងមានសួនធំជាងគេនៅពេលដែលមូលដ្ឋាននៅពេលដែលតាមបណ្ដាឃុំខ្វះផ្លូវឧទាហរណ៍តែប៉ុណ្្នឹងទេមូលដ្ឋានតម្រូវការរបស់ប្រជាជនហើយកន្លែងណាដែលចាំបាច់ដាក់ឲ្យចំគោលដៅតែម្ដងផ្សេងទៀតពេលដែលនេះធ្វើហើយវានឹងបំរើនៅសកម្មភាពទី1តម្រូវការប្រជាពលរដ្ឋប្រចាំថ្ងៃទី2តម្រូវការបំរើសេដ្ឋកិច្ចនៅក្នុងខេត្ត នៅក្នុងស្រុករបស់ខ្លួនដើម្បីឲ្យវាភាពទៀនស្រួលបាទអញ្ចឹងកិច្ចការទាំងអស់នេះគឺសុំបាទធ្វើយ៉ាងណាម្ចាស់ការហើយចំណុចចុងក្រោយគឺម្ចាស់ការដោះស្រាយបញ្ហា The best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ